Rasulullah sallallahu alaihi wasallam ban banchiak ampi phiep klahan robas Umar bin Khattab rohot som bai tae syaiton ko kech cheng ampi Umar bin Khattab phong dae dae Rasulullah sallallahu alaihi wasallam ban romlek ne chran chumnoch chum veng panha phiep ascha dae kaet mien te lue sahabat robas lok mne ni keu Umar bin Khattab dae phiep meung mat nung mat chat robas lok thveu aoy kom tha lai manuh som bai tae syaiton ko mien ka khlop khlaich Umar bin Khattab phong dae យឺមើហទេមួយដែលនាំមកដោយសាអាតអ៊ីប៊ីនអាប៊ីលវកកសរ៉ាឌីយ៉ាឡោះអានចេសាអាតអ៊ីប៊ីនអាប៊ីលវកសរ៉ាឌីយ៉ាឡោះអានហូថ្ងៃមួយគាត់បាននិយាយថាអ៊ីស្តាซะណាអ៊ូម៉ារអ៊ីប៊ីនអ៊ុលខតាបរ៉ាឌីយ៉ាឡោះអានហូអាឡារ៉ាស៊ូលីឡាហ៊ីសលឡោះអាឡៃសាឡាំថាថ្ងៃមួយគឺអ៊ូម៉ារប៊ីនខតាបរ៉ាឌីយ៉ាឡោះអានបានសុំអ៊ីឌិនសុំការអនុញ្ញាតពីរ៉ាស៊ូលឡោះសាឡាឡាំដើម្បីលោកចូលទៅជួបRasulullah sallam wa indahu niswatun min quraish yukallimnahu wa yastaqthirnahu aliyatan aswatuhunna ala sautihi hai ne pe nu ke popu satrai quraish ke ne pe nu ke neu chmuoy ning Rasulullah sallam mien ne kruosa robos lok krom kruosa robos lok neu chmuoy ningលោកនៅពេលនោះមាននៅជាមួយនឹងរ៉ាស៊ូលុឡោះសាឡាំហើយពួកគេក៏នាំគ្នានិយាយសំឡេងខ្លាំងខ្លាំងលើសំឡេងរបស់រ៉ាស៊ូលុឡោះសាឡាំមាននេះគេនិយាយពួកស្ត្រីទាំងអស់នោះគឺគាត់និយាយលើសំឡេងខ្លាំងខ្លាំងជាងសំឡេងរបស់រ៉ាស៊ូលុឡោះសាឡាំលុះពេលដែលអ៊ុមាត់បិនខតបទៅបានរ៉ាស៊ូលុឡោះសាឡាំអនុញ្ញាតឲ្យចូលទៅជួបនោះគឹងពពួកស្ត្រីទាំងអស់នោះដែលនៅជាមួយនឹងរ៉ាស៊ូលឡោះនោះក៏នាំគ្នាបញ្ញាបញ្ញាល់ទាញក្រមាទាញអីហ្នឹងមកគ្របមុខហើយនាំគ្នារៀងលាក់មិនហ៊ានបញ្ចេញខ្លួនពេកទេរ៉ាស៊ូលឡោះសាឡាំនៅពេលដែលអនុញ្ញាតឲ្យអ៊ុម៉ាត់បិនខតបចូលនោះអ៊ុម៉ាត់ក៏បានចូលហើយពេលដែលអ៊ុម៉ាត់ចូលទៅនេះអ៊ុម៉ាត់បានឃើញរ៉ាស៊ូលឡោះសាឡាំនោះកំពុងតែសើចសប្បាយហើយអ៊ុម៉ាត់ក៏ដូអាសុំពីអល់ឡោះថាអដហកុលឡោះស៊ីននកាយ៉ារ៉ាស៊ូលឡោះដែលមានន័យថាសូមអល់ឡោះជាម្ចាស់ឲ្យរ៉ាស៊ូលឡោះសាឡាំលោកបានសប្បាយរីករាយជារៀងរហូតចុះហ្វកលានណាប៊ីយូសុលឡោះអាឡៃសាឡាំពេលនោះណាប៊ីសុលឡោះអាឡៃសាឡាំលោកបានមានប្រសាសន៍មកកាន់អ៊ុម៉ាត់ថាអាយីបទូមីនហាអ៊ូឡាអ៊ីឡាទីគុនណាអ៊ីនឌីហ្វឡាំម៉ាសមីអណាសោតកាអ៊ីបតាដរណាអលហ៊ីយ៉ាបមានន័យថាខ្ញុំវាហួសចិត្តនឹងពពួកស្ត្រីទាំងអស់នេះពេលដែលគេពួកគេនៅជាមួយនឹងខ្ញុំលុះដល់ពេលដែលគេឮសំឡេងរបស់អ៊ូម៉ាត់មកដល់របស់អ្នកមកដល់ពួកម្នាក់ក៏បញ្ញាប់បញ្ញាល់នាំគ្នាទៅយកកម៉ាយកអីមកពាក់ហ៊ីយ៉ាបឬក៏ងាកទៅមានថាគិចមិនសូវហ៊ានបង្ហាញមុខចំពោះអ៊ូម៉ាត់មិនខុសតបទេកាលឧមាររ៉ាឌីយ៉ាឡោះអាន់ហ៊ូពេលនោះឧមាររ៉ាឌីយ៉ាឡោះអាន់ហ៊ូបាននិយាយទៅកាន់ព្យាការីរបស់អល់ឡោះគឺនប៊ីយើងមូហាម៉ាត់សាឡាមថាហ្វាអាន់តាហកូអៃយ៉ាហាប់ណាយ៉ារ៉ាស៊ូលឡោះមានន័យថាយ៉ារ៉ាស៊ូលឡោះតាមពិតលោកទេដែលមានទួនាទីគួរតែបណ្ដាស្ត្រីទាំងអស់នេះគាត់ត្រូវតែបន្ធំលើកដំកើងលោកគឺឧមាត់ចង់និយាយថាគឺស្ត្រីនេះគួរតែខ្លាចរ៉ាស៊ូលឡោះសាឡាមជាងខ្លាចលិនឬក៏លើកដំកើងរ៉ាស៊ូលឡោះជាងពួកលិនជាងរូបលិនវិញមិនត្រូវពួកគេលើកសំឡេងខ្លាំងខ្លាំងដូចនេះទេពេលនោះអ៊ុម៉ាត់ក៏បាននិយាយទៅកាន់ពពួកស្ត្រីនោះថាយ៉ាអឌូវាទីអំហ្វូស៊ីហ៊ីនណាអតហាប់ណានីវ៉ាឡាតហាប់ណារ៉ាស៊ូលឡោះសាឡាមفقلنا نعم انت افضل واغلظ من رسول الله صلى الله عليه وسلم ចឹងអ៊ូម៉ាត់ក៏បាននិយាយទៅកាន់បន្ទោសស្ត្រីទាំងអស់នោះថាវាគួរណាស់តែពួកនាងយកចិត្តទុកដាក់ស្ដាប់បង្គាប់បន្ធំរ៉ាស៊ូលុលឡោះសាឡាឡាំហេតុអីបានជាមកបន្ធំខ្ញុំមានន័យថាតាមរូបភាពអំបញ្ញមិញគឺគាត់បាននាំគ្នាស្ងាត់មិនលើកសំឡេងនិយាយខ្លាំងៗនៅពេលដែលអ៊ូម៉ាត់ចូលមក
hơi có đôi chia và nhà và nhà mẹ mẹ tớ riêng thật là mình sâu bằng hành một tỷ tại kiên kiên hơi nâng bệ hình dập cục còn chẳng bàn chủ mặt thà cua tay dục cho tự đại nâng cao bằng thông mà rồi xuống lắm hãy đấy bàn chứ một bằng thông quật tử vinh khai quật tử vinh chẳng sợ trây tự ăn của bàn chá lời thà chứ cả bất nạ cứ đời xa rụp ủ mặt ấy nếu cứ chì mình đủ đại mặt chọt tầng tay đại quật ai này dùng này dân bộ sợ trây tự ăn thà ủ mặt nếu cứ mặt chọt nạ tầng tay nạ chẳng bố kì mình cả khai rồi hốt đó kì thà ủ mặt nếu miền phiếp mặt chọt chiêng rồi xuống lắm miền này thà ta khơi khó thà khó đòi mình sơ chì tục ở dẹp bê lì kà nà sư hạt đề đạ tay mà đòn Phaqala Rasulullah SAW Pernuh Rasulullah SAW Ban dijaitakan umat ha Ihan ya bin Am Khattab Walladhi nafsi biyadi Biyadihi malakia Malik malakia syaitanu Salikan fajjan qattun Illa salaka fajjan akhar. Hadis ini membicarakan kitab Bukhari dan Muslim. Mereka tahu Umar bin Khattab dijaitakan Umar bin Khattab ini adalah perasaan Rabbah Nabi ini adalah tekan Umar bin Khattab Umar bin Khattab kita semua sempat dengan Allah kita mencah dan jiwet Rabbah kita mencah dan kita nampak dari Rabbah Allah ta. Saitan ke pina dan berjumpa dengan dah lalu pelana mui minat bersin ke Umar dan dah lalu pelana mui dan pelana mui itu lirik ke dah hai Saitan berjumpa dengan lalu pelana ke biar saya kek te kek nghĩa chanh bình nâng nằm bay dah lalu pelana mui te cứ về trời tại tựa độ phá lập xếng nằm bây kích trình với ai hai ổ mặt nó không hẳn đến cứ bằng hành pháp ông Pi ổ đông một phép rồi mà ổ mặt bên khó tọp đại chư khỏi lý phát tỷ Pi cứ chư bộ cố lại mơn mặt xạ xong chư xa hạ vật cùng ru rồi bỏ rò xu lô lọt xa lắm chư khỏi lý phát chư thạc đất nòm mà tọp Pi nà Pi tự tuôn mô rạp hiệp tay chẳng công tha lai mà nu còn khai ổ mặt ព្រោះដោយសារភាពមឹងម៉ាត់ប្រកាន់នៅភាពយុត្តិធម៌ប្រកាន់នៅភាពសច្ចៈចំពោះច្បាប់សូម្បីតែសៃតានក៏គេចចេញពីអ៊ុម្មាត់បិនខតតបផងដែរនេះគឺជាគំរូមួយយ៉ាងល្អសម្រាប់មនុស្សលោកសម្រាប់អ៊ុម្មាត់មូហាម៉ាត់ដែលត្រូវតែយកគំរូដ៏ល្អនេះព្រោះភាពជាក់លាក់របស់បុគ្គលម្នាក់ម្នាក់គឺសូម្បីតែសៃតានក៏ខ្លាចរអាផងដែរ ยิ่งเมื่อหัดเดินบุตรเดียดก็มีนลาฟอสบุตรเดียดก็บานมาเจาะพ่อในท่าอินนัสไซตอนะลายุลกิอุมาระมุนดูอัสลามะอิลลาฟาร์ลิวะจิฮีเมื่อในท่าจะกลับไปนะไซตอนคือมันมีนเพียบคลาหานจูบหนึ่งอุมาตั้งเป็นเป็นในอุมาตโจลกันศาสนาอิสลามหมดเลยเลือกเลยแต่เคยอุมาตเป็นนะคือกิจจริงเป็นมุกอุมาตเป็นข้อตอบแต่มาดองจึงต้องอ่านนี่คือบังฮานอย่างปีอันดับมาเพียบ របស់อุมัรบินคอตอบហើយក៏สะสมอุมัรบินคอตอบสะสมนึงตัวนึงงี้ตึงอันนี้ព្រោះវាជារឿងពិតនៅភាពប្រកាន់ខ្ជាប់នៅអ្វីដែលอุมัรប្រកាន់គឺធ្វើឲ្យសៃតននឹងមនុស្សមានការកោតខ្លាចមិនមែនកោតខ្លាចនៅភាពយងក្នុងរបស់อุมัรទេប៉ុន្តែកោតខ្លាចនៅភាពសច្ចៈយុត្តិធម៌នឹងប្រកាន់ខ្ជាប់ហើយលក្ខណៈមឹងម៉ាត់ដោយមិនបទូទៅលើប្រខុសនោះទេយើងសូមពរអល់ឡោះហ៊ូស៊ុបហានដល់ជាម្ចាស់ អល់ឡោះលើកដំកើងបណ្ដាសាហាបរបស់រ៉ាសូលហើយក៏សូមពរអល់ឡោះជាម្ចាស់ឲ្យយើងទាំងអស់គ្នាបានមានចិត្តស្រទន់ហើយអនុវត្តតាមគំរូរល្អគឺរ៉ាសូលសាឡាមបន្តមកគឺបណ្ដាសាហាបរបស់លោកដើម្បីឲ្យយើងទាំងអស់គ្នាទទួលបានជោគជ័យពីឌុនយ៉ានៅថ្ងៃអាខិរ៉ាត Assalamualaikum warahmatullahi taala wabarakatuh.